ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានម្ហូបមួយមុខទៀតហើយគឺស្ងោរតាយ៉ងចេកមាន់ស្រែចាអញ្ចឹងសូមបងប្អូនទស្សនាវីដេអូធ្វើម្ហូបនេះទាំងអស់គ្នាដំបូងឡើយគឺខ្ញុំហាន់ស្លឹកតាយ៉ងចេកចំណិតប៉ុណ្ណឹងហើយខ្ញុំយកមកត្រាំអំបិលទឹកអំបិលដើម្បីកុំឲ្យវាខ្មៅនៅពេលយើងស្លឲ្យវាពណ៌ទឹកដោះគោល្អចាអញ្ចឹងខ្ញុំដាក់ត្រាំវាចោលមួយឡែកសិនហើយបងប្អូនមើលគ្រឿងមកផ្សំរបស់វាយើងមានមាន់ស្រែចាមួយចំហៀនម្ទេសខ្ទឹមសដំហើយនឹងរំដេងគល់ល្ក្រៃស្លឹកក្រូចស្លឹកខ្ទឹមជីរណានិងជីស្ងោរជ្រក់ហើយនេះគឺតាយ៉ងចេកដែលយើងបានលាងពីទឹកហើយដាក់វាឲ្យសោះចាអញ្ចឹងដំបូងឡើយខ្ញុំដាក់ប្រេងឆាហើយបំពងខ្ទឹមសិនបងប្អូនចង់ដាក់ដាំទឹកហើយស្ងោរវាក៏បានដែរប៉ុន្តែខ្ញុំចង់ធ្វើឲ្យមានឈ្មោះខ្ទឹមសដែរអញ្ចឹងខ្ញុំពន្លឺខ្ទឹមសហើយឡើងឈ្ងុយសិនចាំដាក់សាច់មាន់ចូលចាបន្ទាប់ពីខ្ទឹមសរបស់យើងឡើងក្រហមឈ្ងុយល្អហើយយើងចាក់សាច់មាន់យើងចូលមកដើម្បីរំលីងជាមួយនឹងខ្ទឹមសហ្នឹងចាំយើងដាក់គ្រឿងចាចុះមកយើងដាក់ទឹកត្រីបន្តិចបងប្អូនលេងតាមបន្លែនិងសាច់របស់យើងហើយម្សៅខ្នុរមួយស្លាបព្រាស្ករសមួយស្លាបព្រាអំបិលបន្តិចហើយចូលត្រឡប់ទៅចូលជាតិបន្តិចទៅនៅពេលដែលឆាត្រឡប់មាន់យើងចិត្តឆ្អិនចូលមកយើងដាក់គល់ត្រីទឹកក្រូចរំដេងឆាជាមួយគ្នាបន្តបន្តិចទៀតទៅហើយចាំយើងចាក់ទឹកចូលហើយចំណែកទឹកដែលយើងដាក់ហ្នឹងគឺយើងស្មាននឹងល្មមជាមួយនឹងបន្លែនិងសាច់របស់យើងទៅបន្ទាប់ពីចាក់ទឹកចូលហើយគឺយើងដាក់រងាស់វាឲ្យឆ្អិនសាច់មាន់នឹងសិនចានេះបន្ទាប់ពីរងាស់ប្រហែលជា10នាទីឲ្យសាច់មាន់ឆ្អិនល្អហើយខ្ញុំភ្លក់មើលបើសិនជាខ្វះគ្រឿងអីយើងដាក់ថែមបន្តិចទៀតមកចាបន្ទាប់ពីល្មមភ្លក់ថាល្មមហើយខ្ញុំដាក់តាយ៉ងចេកចូលតែម្ដងបន្ទាប់ពីដាក់តាយ៉ងចេកហើយយើងដាក់ឲ្យវាពុះមកពុះទៅគឺជាការរួចរាល់ជាការស្រេចឲ្យបងប្អូនចាមើលទឹកវាឡើងពណ៌ទៅដោះគោហើយពេលដែលយកទៅញ៉ាំជាមួយនឹងទឹកត្រីកោះកុងទឹកត្រីយើងគឺឆ្ងាញ់ខ្លាំងមែនតើចារបៀបធ្វើស្ងោរតាយ៉ងចេកមាន់ស្រែរបស់យើងគឺមានតែប៉ុណ្្នឹងទេអរគុណបងប្អូនដែលបានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ហើយសូមបងប្អូនជួយ Subscribe នៅ Channel របស់ខ្ញុំម្នាក់មួយផងហើយបើមានកំហុសឆ្គងអីសូមខន្តីអភ័យទោសអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត